លោកគ្រូបង្រៀនម្នាក់ពោចច្បាស់ៗការពារលោកខឹមវាសនានិងក្រុមគាត់ថាការរស់នៅក្នុងជំរំចំការអត់មានការរឹតបន្តឹងសិទ្ធិសេរីភាពនោះទេបរិសុទ្ធរូបមានវ័យ 38 ឆ្នាំរំទាំងគ្រូសាទាំងមូលរបស់គាត់មានគ្នាប្រាំនាក់គឺរូបលោកផ្ទាល់ប្រពន្ធកូនមកនៅដីចំការមួយកន្លែងនៅជើងភ្នំកលែនទីកន្លែងដែលលោកនិងគ្រូសាមកស្ដាប់ធម៌របស់លោកខឹមវាសនានិងកូនប្រាំឆ្នាំមកដីចំការនៅជើងភ្នំកលែនតាំងពីថ្ងៃទី 23 ឆ្នាំនឹងកូនប្រាំឆ្នាំមកដីចំការនៅជើងភ្នំកលែនតាំងពីថ្ងៃទី 23 បីសីហាដើម្បីស្ដាប់ធម៌របស់លោកខឹមវាសនានិងជិះចេញពីការជន់លិចជាដើមយ៉ាងណាមិញលោកខាត់សុខុមដែលបានសម្រេចចិត្តយកប្រពន្ធនិងកូនកូនចាក់ចេញពីដីចំការស្ថិតនៅជើងភ្នំកលែនត្រឡប់ទៅស្រុកកំណើតវិញបានពោលថា លោកទាំងពលកោមកពីក្រៅប្រទេសផងបានសម្រុកចូលមកដីចំការពីកន្លែងនៅជើងភ្នំកលែនដែលជាទីកន្លែងមនុស្សជាច្រើនមកជួបជុំជាមួយលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធអបិយវិជាធិបតីបានឃោសនាប្រជាពិធដ្ឋបែបអភិជំនឿថាពិភពលោកនឹងជន់លិចតិចតីគឺមានតែតំបន់ភ្នំកលែនទើបមានសុវត្ថិភាពពលរដ្ឋមួយចំនួនដែលជាលងលឹកខឹមវាសនាបានបោះបង់ចោលផ្ទះសម្បែងការងារនិងមុខរបរទៅប្រមូលផ្ដុំគ្នានៅដីចំការនៅជើងភ្នំកលែននេះ ការប្រមូលផ្ដុំគ្នានេះដែរបើតាមអាជ្ញាធរខេត្តសៀមរាបបានបញ្ជាក់ថាបានធ្វើឲ្យប៉ះពាល់ដល់សន្តិភាពក្នុងផ្សារធារណៈសុវត្ថិភាពនិងសុខភាពពលរដ្ឋហើយក្មេងៗមិនត្រឹមតែមិនបានទៅសាលារៀនទេតែក៏មានបញ្ហាប្រឈមច្រើនដោយមនុស្សដែលមានវ័យចំណាស់ដែរចាប់ពីថ្ងៃទី 31 សីហាកន្លងទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសឲ្យពលរដ្ឋដែលមានជំនឿលើលោកខឹមវាសនាត្រូវស្ម័គ្រចិត្តចាក់ចេញ